có nhiều bạn là tê cả bạn hát này thì cảm thấy có hối bột tôi mà con muốn bỏ thoát đấy là ngày nay thì bạn có kinh nghiệm là lưu cầm nói xong rồi quay cầm nói chẳng bạn phải cả chọc rồi bạn chip là như bạnសម្រាប់ហើយក៏មិនតែយើងមានសិទ្ធិអីដើម្បីនឹងពុទ្ធវាការជាការអនុវត្តរបស់គណៈការជួយផ្សេងទេគឺថាបញ្ហាមួយចំនួនគឺយើងស្នើឲ្យកាន់ដៃឆ្វេងវាបានជំហៀងវាអត់បាក់វាអត់ចូលខ្លួនទេណាដៃឆ្វេងកាន់ណាវាអត់ចូលខ្លួនអញ្ចឹងនេះបានគ្រប់ទៀតនៃការធានាផលប្រយោជន៍កម្មករនិងចិត្តឲ្យយើងជួបផងអានេះបញ្ហាសំខាន់ថាប៉ុណ្្នឹងទេច្រើនតែចំណុចនេះឆ្លើយតបទៅនឹងសហជីពក៏ដូចជាការសម្រាប់ពលរដ្ឋដែរទេបាទមានការឆ្លើយតបមួយចំនួនមិនមែនតែឆ្លើយតបអត់ទេបាទខ្ញុំឧទាហរណ៍ដូចជាបញ្ហាខ្លះវាពាក់ព័ន្ធនឹងច្បាប់ការងារអញ្ចឹងក្នុងលក្ខខណ្ឌដែលថាឲ្យតែអ្នកដែលសុំបង្កើតជាសហជីពឬមួយអង្គការនយោបាយមានកំណត់តែ18ឆ្នាំនេះក្នុងច្បាប់ថ្មីប៉ុន្តែបើយើងពិនិត្យទៅលើខ្លឹមសារច្បាប់ស្តីពីការងារនោះគឺថា25ឆ្នាំអញ្ចឹងយើងសម្របសម្រួលដាក់25ឆ្នាំកុំឲ្យវាកំណត់នឹងច្បាប់ដែលបានអនុម័តជាព័ត៌មានទៅហើយបាទអានឹងបញ្ហាមួយបញ្ហាមួយទៀតគឺចំណុចដែលមិនច្បាស់លាស់ដូចជាការដែលវិជំន័យរបស់ពាក្យមួយចំនួនយើងសូមឲ្យបញ្ចូលក្រសួងជំនាញនោះបញ្ចូលទៅក្នុងសាធារណក្រមដើម្បីជាឧបសម្ព័ន្ធនៃច្បាប់នេះដើម្បីឲ្យធ្វើការបកស្រាយនិងការអនុវត្តនេះឲ្យវាត្រឹមត្រូវទៅតាមខ្លឹមសារដែលយើងចង់បានយើងបានលើកបញ្ហាមួយចំនួនដែលមិនជាចំនួនពលរបស់សហជីពទេតែបានគុំហើយបានលើកឡើងមានការ28នេះគឺមិនមានសំណើសុំពីសហជីពទេក៏ប៉ុន្តែយើងយកទឹកដាក់អស់គ្នាដើម្បីនឹងពិភាក្សាណាគឺថាមានការ28និយាយពីរឿងច្បាប់តុលាការការងារណាមានចំណុចខ្លះប្រទេសមិនច្បាស់តុលាការដាក់រួមចឹងគឺសូមថៃទៀតការងារការងារគឺច្បាប់ងារនេះសំដៅលើការវិនិច្ឆ័យរបស់តុលាការការងារបាទតែលក្ខណៈក្នុងវាយនៅតែសហជីពបានស្ថាបនាបានចប់ហើយហើយយើងមានការនិយាយតែដែលយើងចាប់ចេញមានហើយការចេញមិនមានការពុះទៅទេយើងចេញទៅស្វាយដើម្បីការពារផលប្រយោជន៍អស់ដូចជាជំរាបខាងដើមយើងទី1គឺការពារសិទ្ធិកម្មករយើងទៅវាអភិបាលហើយទី2យើងក៏ត្រូវតែការពារសិទ្ធិសមាហជីពរបស់យើងដែរដើម្បីធ្វើម៉េចឲ្យប្រមាថការធានាដល់ផលប្រយោជន៍កម្មករបាទហើយទី3គឺយើងក៏ត្រូវតែមើលអំពីរក្សាសិទ្ធិដល់នយោជកដែរដើម្បីធ្វើម៉េចគឺថា3ភាគីហ្នឹងវាមានពាក់ព័ន្ធជាគេហៅថាកិច្ចការវិភាគដែរគឺថាវាពាក់ព័ន្ធគ្នាបើមួយណាទស្សនាឬមួយក៏ទទួលការលំអៀងទេអាហ្នឹងមិនអាចដំណើរការប្រព្រឹត្តទៅបានល្អទេហើយយើងអាចចាប់ទុកថាពេលនោះវាច្បាប់មិនមានសុខភាពមិនមានតុល្យភាពឬភាគីទាំង3ទេបាទអានេះគឺបញ្ចប់ការពិគ្រោះយោបល់ពីគោលយោបល់ដែលយើងគណៈកម្មការចំពោះផ្សេងមិនមានសិទ្ធិដើម្បីចាប់បង្ខំការឲ្យតំណាងរាជរដ្ឋាភិបាលឬវិជាអនុម័តទៅតាមនោះទេប៉ុន្តែជាការលើកយោបល់ទេជូនយោបល់ទៅគណៈការចិនត្រៃរដ្ឋាភិបាលហើយក្រោយមកគណៈការចិនត្រៃរដ្ឋាភិបាលលោកបុគ្គលការងារនេះទៅជួបគណៈកម្មការជំនាញណាមួយរបស់រដ្ឋាភិបាលដើម្បីសិក្សាស្រាវជ្រាវបន្ថែមហើយដើម្បីសិក្សាស្រាវជ្រាវបន្ថែមនេះឲ្យវាកាន់តែជម្រៅទៀតគឺរដ្ឋាភិបាលអាចបើកធ្វើសិក្ខាសាលាទូទៅមួយទៀតតាមសំណូមពររបស់គណៈកម្មការពិសេសចាំឲ្យមានការធ្វើសិក្ខាសាលាបើកទូមួយដើម្បីឲ្យគ្រប់វិជាពាក់ព័ន្ធចូលរួមដល់យោបល់ថែទៀតមិនមែនតែគណៈកម្មការចំពោះផ្នែក10នាក់ហ្នឹងគឺខ្លួនបានគ្រប់គ្រាន់ទេយើងជឿជាក់អញ្ចឹងណាបាទអានេះមានបញ្ហាការសារដែលស្គាល់ចូលជួបខ្ញុំចង់